ខ្ញុំសូមជូនរឿងពិតមួយដែលបានកើតឡើងនៅខេត្តស្វាយរៀងកាលពីឆ្នាំ2016ជាង7ឆ្នាំមុនដែលប្តីបានផ្ដាំទៅប្រពន្ធមុនពេលស្លាប់ខ្លួននឹងរស់ឡើងវិញបន្ទាប់ពី7ថ្ងៃក្រោយកាសែតកោះសន្តិភាពបានតាមដានរឿងនេះនឹងចុះផ្សាយ3លេខបន្តគ្នាយើងខ្ញុំនឹងធ្វើការបង្ហាញនិងបកស្រាយជូនសេចក្តីរាយការណ៍របស់កាសែតកោះសន្តិភាពដូចតទៅនេះរឿងដ៏ចម្លែកមួយបានកើតឡើងនៅក្នុងភូមិជង្រុកឃុំរមាំងថ្កោលស្រុកស្វាយទាបខេត្តស្វាយរៀងដោយបុរសម្នាក់បានដឹងខ្លួនមុនថាខ្លួននឹងស្លាប់ហើយបាននិយាយប្រាប់ទៅប្រពន្ធថាពេលដែលខ្ញុំជាប្តីនេះស្លាប់សូមកុំយកសពខ្ញុំទៅបូជាឬបញ្ចុះឲ្យសោះបើសពនៅធម្មតាមិនរឹងមិនហើមឬមិនស្អុយរងចាំ7ថ្ងៃព្រលឹងខ្ញុំនឹងវិលត្រឡប់ចូលមកក្នុងរូបរាងកាយវិញហើយលុះបាន3ថ្ងៃក្រោយមកក៏ស្លាប់មែនរហូតដល់ថ្ងៃទី6ខែតុលាឆ្នាំ2016នោះប្រពន្ធមិនព្រមយកសពប្តីទៅបូជាឬបញ្ចុះឡើយហេតុការណ៍នេះបានធ្វើឲ្យមានការភ្ញាក់ផ្អើលជាខ្លាំងដល់អ្នកភូមិនាំគ្នាមកមើលសាកសពនិងរងចាំមើលថាតើបុរសខាងលើអាចរស់ឡើងវិញមែនឬយ៉ាងណាបើតាមស្ត្រីឈ្មោះឡៃសុធីអាយុ53ឆ្នាំដែលជាប្រពន្ធរបស់សពបានឲ្យដឹងថាប្តីរបស់គាត់មានឈ្មោះថាប្រាក់ឋានអាយុ37ឆ្នាំរស់នៅភូមិកាត់ហេតនិងបានរួមរស់ជាប្តីប្រពន្ធអស់រយៈពេល6ឆ្នាំមកហើយស្ត្រីជាប្រពន្ធបានបន្តទៀតថានៅមុនថ្ងៃដែលប្តីរបស់គាត់បានស្លាប់3ថ្ងៃប្តីរបស់គាត់បាននិយាយប្រាប់គាត់ជាប្រពន្ធថាពេលខ្ញុំស្លាប់សូមកុំយកសពរបស់ខ្ញុំយកទៅបញ្ចុះឬបូជាពីព្រោះរូបគាត់ជាប្តីត្រូវព្រះអង្គយកប្រលឹងទៅហើយរយៈពេល7ថ្ងៃទើបប្រលឹងរបស់គាត់វិលមកចូលក្នុងរូបរាងកាយវិញប្រភពខាងលើបានបន្តថាប្តីរបស់គាត់ប្រាក់ឋានបានស្លាប់កាលពីវេលាម៉ោង 11:10 នាទីយប់ថ្ងៃទី3ខែតុលាឆ្នាំ2016រហូតដល់ថ្ងៃទី6ខែតុលាឆ្នាំ2016នោះគឺបានស្លាប់រយៈពេល 3-4 ថ្ងៃហើយរូបគាត់សង្ឃឹមថាប្តីរបស់គាត់នឹងរស់ឡើងវិញដោយឡែកបើតាមប្រភពព័ត៌មានពីសាច់ញាតិនៃសពបានឲ្យដឹងដែរថានេះពេលកន្លងមកជនរងគ្រោះដែលបានស្លាប់នោះបានទៅបួសរៀនមន្តអាគមគាថានៅលើភ្នំកូលែនខេត្តសៀមរាបជាមួយអ្នកសច្ចំហើយអាចបណ្ដាលមកពីគ្រូបាទជាយហើយគ្រូធំដែលនៅភ្នំកូលែននោះតែងតែទូរស័ព្ទមកប្រាប់ក្រុមគ្រួសារនៃសពថាកុំអាលបូជាឬបញ្ចុះអីរងចាំ7ថ្ងៃក្រោយប្រលឹងនឹងវិលចូលរូបរាងកាយវិញហើយទោះបីជាយ៉ាងណាក៏ដោយរឿងនេះជារឿងអបិយជំនឿសុទ្ធសាធហើយរឿងនេះយើងនឹងរងចាំមើលទាំងអស់គ្នាថាតើលទ្ធផលនឹងទៅជាយ៉ាងណាបើតាមក្រុមគ្រួសារបានឲ្យដឹងថាដល់វេលាម៉ោង2រសៀលនៃថ្ងៃ6តុលានេះសពនៅមានសភាពទន់ធម្មតាដូចជាមនុស្សដេកលក់ពុំទាន់ប្រែប្រួលរឹងឬហើមឡើយរីឯអ្នកចាស់ទុំខ្លះបាននិយាយថាជនរងគ្រោះទំនងជាមិនទាន់ស្លាប់នៅឡើយទេគឺសង្ស័យថាគ្រាន់តែភ្លឹកប៉ុណ្ណោះបើស្លាប់អាចហើមហើយម្យ៉ាងជនរងគ្រោះពុំមានជំងឺអ្វីទេមុនពេលស្លាប់គឺចូលដេកជាធម្មតាស្រាប់តែលែងដកដង្ហើមតែម្ដងទើបស្ត្រីជាប្រពន្ធគិតថាប្តីមិនទាន់ស្លាប់និងមិនព្រមយកសពប្តីទៅបូជាឬបញ្ចុះរងចាំ7ថ្ងៃតាមបណ្ដាំប្តីថាប្រលឹងនឹងវិលត្រឡប់ចូលមករូបរាងកាយវិញក៏ប៉ុន្តែក្រុមគ្រួសារក៏បានអញ្ជើញលោកតាអាចារ្យមកសូត្រមន្តរាល់ថ្ងៃនិងនិមន្តព្រះសង្ឃមកសូត្រមន្តធ្វើបុណ្យព្រមទាំងដោតទង់សទង់ក្រពើបង្ហាញថាមនុស្សស្លាប់នៅទីបំផុតបុរសដែលដឹងខ្លួនមុនថាខ្លួននឹងស្លាប់ហើយបានប្រាប់ប្រពន្ធថាពេលដែលខ្ញុំបានស្លាប់កុំយកសពខ្ញុំទៅបូជាឬបញ្ចុះសោះរងចាំ7ថ្ងៃប្រលឹងខ្ញុំនឹងចូលរូបរាងកាយវិញហើយស្រាប់តែថ្ងៃទី8ខែតុលាឆ្នាំ2016មានមនុស្សប្រុស5នាក់បានមកអុកឡុកដោយប្រាប់ថា
គេជាគ្រូសិលចេះអន្តងប្រលឹងជាគ្រូពេទ្យមកធ្វើពិធីប្រោះទឹកមន្តលើរូបរាងកាយសពនិងអាសនៈរបស់សពធ្វើឲ្យសពមានសភាពប្រែប្រួលហួសពីការស្មានស្រាប់តែកន្លះម៉ោងក្រោយមកសពមានសភាពហើមនិងធំក្លិនលោកតាសាញ់សរុនអាយុ70ឆ្នាំជាគ្រូអាចារ្យដែលនៅថែរក្សាសពបានឲ្យដឹងថាគាត់សោកស្ដាយយ៉ាងខ្លាំងមិនគួរធ្លោយឲ្យមនុស្សមិនស្គាល់មុខមកអុកឡុកសពទេក្រុមគ្រួសារនិងចាស់ទុំមានការសោកស្ដាយយ៉ាងខ្លាំងដោយខំថែរក្សាសពស្លាប់បាន5ថ្ងៃហើយស្រាប់តែបែកញើសនៅលើថ្ងាសហើយមានផុសអសរនៅលើថ្ងាសជាពាក្យបាលីថាពុទ្ធិយៈពេលមានមនុស្សផ្សេងតែអន់មើលទៀតបាត់អសរពុទ្ធិយៈឃើញពាក្យថាបំណន់ពេលមានមនុស្សទៅមើលច្រើនស្រាប់តែរលប់ពាក្យបំណន់ឃើញតែពាក្យអសរ3តួគឺបណបធ្វើឲ្យអ្នកភូមិកាន់តែមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយចាស់ទុំក៏អញ្ជើញយាយជីតាជីមករៀបចំសក្តាបូជាថ្វាយនិងបែរបន់បារមីវត្ថុស័ក្តិសិទ្ធិជួយថែរក្សានិងបញ្ជូនព្រលឹងវិញ្ញាណប្រឋានឲ្យមកចូលរូបរាងកាយវិញតាមបណ្ដាំថាព្រះអង្គដកយកព្រលឹងឲ្យទៅរៀន7ថ្ងៃក្រោយឲ្យព្រលឹងចូលមករូបវិញលោកតាអាចារ្យបានបន្តថាមុនដំបូងគេឃើញបរោះ5នាក់ចេញពីលើរថយន្ត Pick up សេរីថ្មីមួយគ្រឿងមិនចាំស្លាកលេខបានដើរចូលមកផ្ទះតម្កល់សពហើយប្រាប់ថាគេជាគ្រូសិលមកជួយសង្គ្រោះអន្តងប្រលឹងឲ្យចូលរូបរាងកាយវិញហើយបានបញ្ជាឲ្យសាច់ញាតិទៅរកដើមអំពៅខ្មៅ12ដើមនិងមើមខ្ទឹមសមកធ្វើពិធីអន្តងប្រលឹងឆ្លៀតឱកាសល្អពួកគ្រូសិលបានយកប្រដាប់ប្រដាដែលបានត្រៀមទុកជាស្រេចមានដូចជាទឹកមន្តជាដើមធ្វើពិធីសូត្រអាគមប្រោះទឹកទៅលើសពរួចបាយទឹកទៅលើអាសនៈរបស់សពរីឯលោកគ្រូអាចារ្យនិងប្រពន្ធសពអង្គុយភាំងនិយាយមិនចេញភ្លេចបណ្ដាំរបស់ប្ដីទំរាំដឹងខ្លួនគឺជ្រុលពេលបាត់ទៅហើយដោយឮគ្រូសិលសួរទៅម្នាក់ទៀតថាមនុស្សនេះស្លាប់ហើយឬនៅម្នាក់ដែលថាជាគ្រូពេទ្យនោះឆ្លើយថាបើតាមវិជាសាស្ត្រគ្រូពេទ្យគឺស្លាប់ហើយបើតាមអច្ឆរិយៈគឺមិនទាន់ស្លាប់ទេក្រោយមកគ្រូសិលនោះបានទូរស័ព្ទរាយការណ៍ទៅគ្រូធំរបស់គេថាពួកគេបានយកទឹកមន្តនិងបានសូត្រគាថាតាមលោកគ្រូហើយក៏ប៉ុន្តែសភាពសពនៅធម្មតាគ្មានប្រែប្រួលទេគ្រូសិលនោះបានទទួលបញ្ជាឲ្យយកទឹកមន្តប្រោះព្រំចំនួន3ដងទៀតរួចដោះអាវសពហើយយកដីសគូសខ្វែងជើងក្អែកនៅលើទ្រូងសពហើយក៏ប្រញាប់ប្រញាល់នាំគ្នាចេញទៅស្ត្រីឈ្មោះឡាយសុធីអាយុ53ឆ្នាំដែលជាប្រពន្ធរបស់សពបានឲ្យដឹងថារូបគាត់ដូចជាភាំងដូចជាត្រូវថ្នាំសណ្ដំអង្គុយមើលគេធ្វើពិធីតែមិនអាចឃាត់គេបានក្រោយពេលក្រុមគ្រូសិលអស់នោះចេញទៅបាត់ជាងកន្លះម៉ោងទើបគាត់ភ្ញាក់ខ្លួនមើលទៅសពប្តីផ្ទៃមុខបះរោមឡើងសរសៃភ្នែកទាញមាត់វាចក្រោយមកនៅវេលាម៉ោង1រសៀលថ្ងៃដដែលមើលទៅសពចាប់ដើមហើមមុខហើមពោះប៉ោងសាច់ឡើងពណ៌ខ្មៅនិងធំក្លិនស្អុយតែម្ដងទើបគិតថាគ្រូសិលនោះមកផ្ចាញ់សម្លាប់ប្តីរបស់គាត់បន្ទាប់មកក៏លើកសពដាក់ក្តារមឈូសធ្វើបុណ្យនិងពិធីបូជាតាមប្រពៃណីពីវេលាម៉ោង9ព្រឹកថ្ងៃទី9ខែតុលាឆ្នាំ2016នោះស្ត្រីជាប្រពន្ធក៏បានអំពាវនាវរកសប្បុរសជននានាសុំក្តីមេត្តាជួយឧបត្ថម្ភថវិកាជាបច្ច័យក្តីដើម្បីផ្គត់ផ្គង់ចាស់ទុំអ្នកចូលរួមថែរក្សាសពរហូតគម្រប់7ថ្ងៃដោយពេលនោះគាត់ជាប្រពន្ធមានជីវភាពក្រីក្រខ្លាំងណាស់សូម្បីតែចង្ហាន់ប្រគេនព្រះសង្ឃក៏គ្មានដែរបានញាតញោមអ្នកភូមិជួយឧបត្ថម្ភបន្តិចបន្តួចប៉ុណ្ណោះហើយវីដេអូបន្ទាប់យើងខ្ញុំនឹងលើកយកអត្ថបទមួយដែលមានចំណងជើងថាមហិច្ឆតាសូមអរគុណ